ការស្ដាប់អត្ថបទរឿងថាដូនឹងភ្លើងឆេះស្រូវក្នុងសៀវភៅសិក្សាគោលថ្នាក់ទី8នៅលើភ្នំប្រទេសជប៉ុនគេសង្កេតឃើញមានផ្ទះដ៏តូចមួយសង់ប្របនឹងចង្កេះភ្នំក្នុងផ្ទះនោះមានសមាជិក2នាក់រស់នៅគឺថាដូនិងជីតារបស់វានៅតាមល្បាក់ភ្នំជុំវិញផ្ទះរបស់ថាដូមានស្រែជាច្រើនកន្លែងដែលអ្នកភូមិតែងតែនាំគ្នាធ្វើជារៀងរាល់ឆ្នាំហើយជីតានិងចៅរមែងចូលរួមជួយដល់ក្រុមកសិករទាំងនោះមិនលឿនណាយឡើយមកដល់ពេលនេះថាដូមានអាយុប្រមាណ5ឆ្នាំប៉ុណ្ណោះប៉ុន្តែវាមានសមត្ថភាពខ្ពស់ក្នុងការពិចារណាទៅលើអត្ថប្រយោជន៍នៃដំណាំស្រូវសម្រាប់អាយុជីវិតរបស់ប្រជាជនជប៉ុនស្របជាមួយគ្នានេះលោកតាបានក្រើនរំលឹកជារឿយៗដល់ថាដូស្រូវជាអាហារដ៏ចាំបាច់បំផុតសម្រាប់យើងទាំងអស់គ្នាបើសិនជាមានរឿងអ្វីមួយកើតឡើងចំពោះវាយើងប្រកាសជាដាច់ពោះស្លាប់ជាជាមិនខានពីព្រោះយើងគ្មានអ្វីបរិភោគទេថាដូមិនចង់ដាច់ពោះស្លាប់ទេហេតុនេះហើយបានជាវាត្រេកអរណាស់នៅពេលឃើញស្រូវចាប់ដើមទុំនិងឃើញរដូវចម្រូតខិតជិតចូលមកដល់ថ្ងៃមួយនាពេលរសៀលបន្តិចមានហេតុការណ៍មួយបានកើតឡើងគួរឲ្យតក់ស្លុតដំបូងគេឃើញលោកតាថាដូឈរខាងក្រោយស្រែឯភ្នែកទាំងគូរបស់លោកតាបាញ់ឆ្ពោះទៅសមុទ្រស្រាប់តែទឹកមុខលោកតាឡើងស្លេកស្លាំងជាបន្ទាន់នោះគាត់ស្រែកយ៉ាងភ្លាត់សំឡេងទៅកាន់ថាដូចៅឯងរត់ឲ្យលឿនទៅយកមែកឈើដែលកំពុងឆេះនោះមកឲ្យតាឆាប់ឡើងឮដូច្នោះថាដូក៏ប្រញាប់ប្រញាល់រត់សំដៅទៅភ្នក់ភ្លើងហើយក៏កាន់មែកឈើមួយមែកដែលមានរងើកក្រហមច្រាលមកឲ្យលោកតាវាភ្លាមនោះលោកតាក៏បោះមែកឈើនោះចូលទៅក្នុងស្រែធ្វើឲ្យស្រូវឆេះឡើងមួយរំពេចគាត់បានបញ្ជាថាដូឲ្យធ្វើកិច្ចការដដែលនេះទៀតថាដូនឹកឆ្ងល់នឹងទង្វើរបស់លោកតាយ៉ាងខ្លាំងវាបោះចំហៀនស្ទើរមិនរួចវាយំរួចសួរបញ្ជាក់លោកតាកំពុងដុតស្រូវហើយណាលោកតាគ្រាន់តែងក់ក្បាលតែគ្មានចាប់អារម្មណ៍ចំពោះសម្ដីថាដូឡើយហើយនៅតែប្រើថាដូឲ្យដុតស្រូវនៅគ្រប់ជ្រុងស្រែទៅទៀតគ្រានោះផ្ទៃស្រែដែលធ្លាប់តែឃើញស្រូវក្រហមទុំក៏ប្រែជាមានពណ៌ខ្មៅគ្របដណ្ដប់ដោយផ្សែងខ្មួលខ្មាញ់អណ្ដែតទៅលើអាកាសទិដ្ឋភាពនេះបានធ្វើឲ្យអ្នកភូមិទាំងចាស់ទាំងក្មេងនាំគ្នារត់ឡើងមកលើភ្នំដើម្បីពន្លត់អគីភ័យជួយស្រោចស្រង់ដល់វត្ថុដ៏មានតម្លៃសម្រាប់ទ្រទ្រង់ជីវិតរបស់ពួកគេគ្រាន់តែឡើងមកដល់ស្រែភ្លាមបុរសម្នាក់មានមាត់ធំបានសួរទាំងកំហឹងទៅកាន់លោកតារបស់ថាដូហេតុអ្វីបានជាមានរឿងនេះកើតឡើងតើអ្នកណាជាអ្នកប្រព្រឹត្តប្រាប់មកលោកតាបានឆ្លើយមួយមួយទៅកាន់បុរសនោះខ្ញុំជាអ្នកប្រព្រឹត្តបុរសនោះបានសួរបន្តហេតុអ្វីលោកតាបានចង្អុលទៅសមុទ្រអ្នកស្រុកមើលតាមដៃគាត់ឃើញរលកដ៏ធំសម្បើមមួយកំពុងបោះពួយយ៉ាងលឿនស្លេវសំដៅមករកភ្នំភូមិអ្នកស្រុកពួកគេឈរត្រឹងគ្មានកំរើកឬនិយាយស្ដីអ្វីឡើយទឹកបានរត់រំលងភូមិនោះបោកផ្ទប់ចង្កេះភ្នំយ៉ាងខ្លាំងប្រជាជនមានទឹកមុខតក់ស្លុតនិងព្រួយកង្វល់ព្រោះឃើញភូមិរបស់ខ្លួនទាំងមូលនៅក្រោមទឹកទីបំផុតទើបពួកគេយល់ពីមូលហេតុដែលលោកតាសម្រេចចិត្តដុតស្រូវសូមអរគុណ។